មិត្តភ័ក្តិអ្នកណាក៏មានដែរមិត្តភាពអ្នកណាក៏ធ្លាប់ជួបដែររឿងរ៉ាវខ្លះជារឿងក្នុងចិត្តដែលយើងអាចបកស្រាយបរិយាយទៅឲ្យអ្នកដទៃស្ដាប់ទេមានតែខ្លួនឯងទេដែលយល់ពីខ្លួនឯងទឹកចិត្តខ្លួនឯងការផ្ដល់តម្លៃឲ្យខ្លួនឯងវាសារៈសំខាន់បំផុតចឹងកុំសូវបាក់ទឹកចិត្តច្រើនពេកកុំសូវពិបាកចិត្តច្រើនពេកវ័យអាយុច្រើនហើយមើលខ្លួនឯងមើលគាត់ថាអ្វីដែលអាចធ្វើខ្លួនឯងបានធ្វើទៅការដែលដើរម្នាក់ឯងវាមិនមែនជាជម្រើសមួយដែលយើងគិតថាខ្មាស់គេប៉ុន្តែយើងទុកចិត្តលើខ្លួនឯងព្រោះថាការដែលយើងរំពឹងលើនរណាម្នាក់វាតែងតែទទួលមកវិញនៃការខកបំណងខកចិត្តអញ្ចឹងកុំសូវពិបាកចិត្តច្រើនពេកគួរតែយល់ខ្លួនឯងថាអ្វីក៏អាចកាត់ឡើងបានដែរបើយើងទុកចិត្តលើខ្លួនឯងសម្រាប់ខ្ញុំខ្ញុំតែងតែទទួលខកបំណងនៅការដែលខ្ញុំទុកចិត្តនរណាម្នាក់ខ្ញុំជឿជាក់លើនរណាម្នាក់ខ្ញុំទទួលបានទៅវិញនៃភាពខកចិត្តអញ្ចឹងខ្ញុំតែងតែប្រាប់ខ្លួនឯងថាកុំសូវទុកចិត្តគេពេកកុំសូវឲ្យតម្លៃលើអ្នកដទៃច្រើនពេកពេលច្រើនខ្ញុំឲ្យតម្លៃខ្ញុំតែងតែជួយគេរហូតតែការដែលខ្ញុំជួយគេវាអត់បានតបស្នងពីមកវិញនៃការដែលគេជួយយើងវិញឯងគឺខ្ញុំជួយខ្លួនឯងរហូតហើយខ្ញុំតែងតែពិបាកខ្លួនឯងរហូតអញ្ចឹងខ្ញុំចង់ប្រាប់អ្នកនរគ្នាថាកុំសូវជួយគេច្រើនពេកជាងជួយខ្លួនឯងអញ្ចឹងត្រូវជួយខ្លួនឯងឲ្យខ្លាំងជាងអ្នកដទៃគ្មាននរណាម្នាក់ជួយយើងក្រៅពីយើងខ្លួនឯងទេអញ្ចឹងថ្ងៃនេះបានមកដល់គិរីរម្យវាដើមហេតុដោយសារតែនេះចង់ទៅគិរីរម្យតិចអីតិច Pig Pot គឺជាសាប៊ូបោកសម្លៀកបំពាក់ប្រភេទទឹក3 in 1ដែលជាបច្ចេកវិទ្យាថ្មីដែលមានគុណភាពខ្ពស់ងាយស្រួលប្រើប្រាស់មានមុខងារ3សាប៊ូសម្អាតនិងក្លិនកម្ចាត់ស្នាមប្រឡាក់បានល្អប្រឆាំងនឹងបាក់តេរីគ្រាប់សាប៊ូងាយរលាយក្នុងទឹកយ៉ាងឆាប់រហ័សជួយសម្អាតកម្ចាត់មេរោគជម្រះស្នាមប្រឡាក់បានស្អាតធ្វើឲ្យសម្លៀកបំពាក់កាន់តែមានភាពទន់ល្អមួយគ្រាប់បោកសម្លៀកបំពាក់បាន5ទៅ8គីឡូក្នុងមួយប្រអប់មាន50គ្រាប់ បើក្បាលវីដេអូមកដូចអ្នកនរគ្នាបានឃើញអញ្ចឹងគឺដើមហេតុហ្នឹងអត់ចង់ទៅទេប៉ុន្តែដោយសារតែលោកសួរថាថ្ងៃចូលឆ្នាំចិនចុះអត់មានទៅណាគេផងនៅវត្តអត់ពេលណាទៀតដេកវត្តតិចហើមអញ្ចឹងក៏យើងក៏សម្រេចចិត្តថាOK មានតែចិត្តចិត្តហ្នឹងមានតែទៅគិរីរម្យហ្នឹងឯងមានតែចិត្តហ្នឹងទេអញ្ចឹងក៏នៅឃើញទិញម៉ូតូជិះចេញពីវត្តទៅឃើញទេអ្នកនរគ្នាឃើញវត្តដែលខ្ញុំរស់នៅស្អាតអត់គ្នាស្អាតណាស់បើអ្នកនរគ្នាចង់មកអាចទាក់ទងមកខ្ញុំបានមកថ្វាយអង្គមលោកអីចឹងណាតែនៅការចាប់ផ្ដើមយើងចេញទៅគឺយើងត្រូវឆ្លងដនិយាយទៅជីវិតហ្នឹងគឺត្រូវតែឆ្លងដទៅណាក៏ដោយក៏ត្រូវឆ្លងដមួយដែរតែមុននឹងរៀបចេញទៅដោយសារតែគេគេទៅតាមពីម៉ោង6ម៉ោង4នេះខ្ញុំចេញម៉ោងឡាប៉ាល់ម៉ោង8ហើយតែពេលជិះចេញមកដល់អត់ពាក់អាវដែលវែងទេពាក់អាវដែលខ្លីក៏ក្តៅពេកក៏ទ្រាំអត់បានហ្នឹងក៏សម្រេចចិត្តថាចូលទៅថែន11សិនដើម្បីអឺទិញកៅអៅក្រៅOK នៅឃើញចឹងពេលយើងមានលុយឯងធ្វើអីក៏សមដែរចង់និយាយថាចឹងឲ្យតែមានលុយធ្វើអីក៏សមដែរណាស់ថាអត់លុយតាគេរំទៅចេញពីព្រលឹមឯងម៉ោង9លើហើយណា8កន្លះហើយមិនចេញអត់ទាន់ហ៊ុនពេញទៅតំណទូកោកទេហើយអាពេលដែលចេញទៅហ្នឹងឃើញមាន AVA មួយឯងពេលដែលក្បាលតពោហ្នឹងគឺមានឃើញ AVA អត់ចូលដកលុយឲ្យហើយទេតែដល់ពេលយើងចេញទៅដល់វងមូចិត្តដល់វងមូចាំចៅក៏នៅឃើញថាជុំអញបើអញទៅហ្នឹងអញអត់មានលុយរីចុះបើអត់សេវាទៅអញមិនស្ពៃហ៎ហើយក្នុងកង់អត់មានអីច្រើនទេអ្នកនរគ្នាគឺមានតែ100000គត់អញ្ចឹងក៏សម្រេចចិត្តថាចូលដកលុយដោយតែបានឃើញជាងគឺមាន100000នឹងគត់ទៅដល់គិរីរម្យអឺនិយាយទៅជីវិតយើងម្នាក់ឯងខ្លួនមួយចឹងហើយមានប្រមាណចាយប៉ុណ្ណឹងទៅចាយអស់ថ្ងៃហ្នឹងគិតចាំស្អែកចាំគិតទៀតមានតែម៉ូតូចាក់តសាំងឲ្យទៅពេញទៅទិញទឹកសិតម្ដងមីមួយកំប៉ុងហើយដល់គិរីរម្យហើយនិយាយដើរមកសប្បាយហ្មងអញ្ចឹងវីដេអូហ្នឹងដូចឃើញតាមផ្លូវចឹងគឺបាន GoPro បាន Action 5ដាក់ថតហ្នឹងឯងហើយខ្ញុំអត់សូវចេះ voice over ទេខ្ញុំអត់ចេះនិយាយទេអញ្ចឹងហើយតែឃើញចាក់ស្ដែងខ្ញុំនិយាយចឹងទីឃើញម៉ូតូស្រាប់ចឹងម៉ូតូជិះបានត្រឹម80 100ហ្នឹងឯងធ្លាប់ខ្ញុំខុសគេខ្ញុំចូលចិត្តធ្វើអីមិនអត់ចូលចិត្តរងចាំខ្ញុំស្អប់ការរងចាំហ្មងហើយអញ្ចឹងជិះអីក៏ដោយបើថាបើជិះធម្មតាជិះអត់កើតហ្មងតតារបៀបថាក្រាបលូនក្រាបលូនចេះបានទៅរួច បងពីអារម្មណ៍អូនពេលនេះតែបន្តិចមកប្រកាន់ជានឹងអូនឈឺចាប់កំរិតណាគឺអូនជាអូនដែលត្រូវបាត់បង់ឬបងឬ បន្ទាប់ពីយើងជិះយ៉ាងមកឆ្អែតមកអស់ដៃមកសុទ្ធយកសុទ្ធយកមកឥឡូវដល់ផ្លូវចូលគិរីរម្យហើយហើយគាត់ដើមដល់កន្លែងទឹកតឹងគេមើលព្រាតគេថាចេះអាអូនឈួតហ្នឹងមែនបានទៅពាក់មួកអីណាមួកកោបមានកាសមានអីយូញ៉ៃញ៉ៃតាមមើលទៅគាត់តែខ្ញុំមនុស្សចម្លែកមែនខ្ញុំដូចគេដូចឯងទេតាគាត់ថាខ្ញុំមក trip solo អត់បានមែនតើអត់មានគ្នាមិនមកកើតមែននេះមកម្នាក់ឯងក៏សុបាយដែរចាំបាច់មានគូឲ្យញ៉ៃញ៉ៃហើយយើងក៏ចាប់ផ្ដើមជិះបន្តទៀតដើម្បីឡើងទៅគិរីរម្យយើងទៅដល់មុខហ្នឹងខ្ទង់ម៉ោងអឺ10:40នាទីអញ្ចឹងខ្ញុំចេញទៅម៉ោង8:20ឥឡូវយើងបានមកដល់គិរីរម្យហើយហើយយើងក៏ឈប់សម្រាប់មួយផ្លេតបន្តដំណើរទៅមុខទៀតនិយាយទៅរៀងផ្លូវឥឡូវរៀងស្អាតហើយប៉ុន្តែគាត់ថារៀងអាលាក់តិចអ្នកនរគ្នាខ្ញុំគាត់ថាខ្ញុំគុំមានថ្ងៃទេគុំមានថ្ងៃទេព្រោះជិះម៉ាក់ម៉ាក់ហ្នឹងឯងមកដល់កន្លែងថ្មលយនេះអត់មានអ្នកថតឲ្យដាក់ថតខ្លួនឯងនេះគេមើលទៀតហើយគាត់តែខ្ញុំមនុស្សចម្លែកមែនឆ្ងល់ដែរខ្ញុំដូចគេឯងទេតាខ្ញុំចង់សុបាយទេតាម៉េចម្នាក់ឯងអត់សុបាយមែនអត់ជឿមើលវីដេអូអីចឹងហើយមើលនរណាទៀតល្ងាចហីទៅផ្ទះអូទៅផ្ទះទៅអីហ៎មើលមើលម៉េះវីដេអូប៉ុណ្ណឹងបានហើយសំទោសអ្នកនរគ្នារពេចពេចដែលនិយាយទៅមិនសមរម្យព្រោះថារៀនធ្វើប្លុកចឹងហើយចឹងហើយការនិយាយស្ដីមិនសូវព្រោះម៉ានមិនសូវល្អម៉ានព្រោះអត់ព្រៀងទុកនឹកឃើញភ្លាមទៅផ្លែតចឹងជួបគ្នានៅវីដេអូក្រោយ bye bye.